Lolosai terus sekejun citi kerub cuman tahu tetini sengkrup bincang taman tu senang pada mirabah tertu cekam puji. Cina moni yuk sumjun miteka pada sengkan neknot ini. Perkara preh mahaksan so perceratai serajeng ci prerici terpadai dok pumpon kena oka bag TV bon aikricir pramun vicika ku penusawri lekti hok semui. Cuman tahu tetini sumjun taman tu senang pada min dan cuman top doi toteng. ក្នុងទិវា9វិច្ឆិកាគឺជាមហាព្រឹត្តិការណ៍ដ៏ឧត្តមឧត្តមជាប្រវត្តិសាស្ត្រជាតិត្រូវបានប្រពឡើងជារៀងរាល់ឆ្នាំរហូតមកដល់ពេលនេះមានរយៈពេលចំនួន61ឆ្នាំមកហើយការប្រពឡើងនៅទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាបានធ្វើឲ្យថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់អិសរាជជនជាតិនិងអន្តរជាតិមហាជនប្រសង់ប្រជារាស្ត្រកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទលោកគ្រូអ្នកគ្រូសិស្សនិស្សិតកម្មករកសិករនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាបងប្អូនជនរួមជាតិយើងរស់នៅខាងក្រៅប្រទេសមានសេចក្តីសំណោះរីករាយក្រៃលែងចូលរួមអបអរសាទរយ៉ាងឃ្លាវខ្លាបំផុតនិងសូមសម្ដែងនៅសេចក្តីកតញ្ញូតាធម៌ជាអនេកប្រការថ្វាយចំពោះព្រះមហាករុណាធិគុណដែលពុំអាចកណនាបាននៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវរក្ស័នព្រះវរិយបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គបានបំពេញនៅព្រះរាជបូជនីយកិច្ចដ៏ថ្លៃថ្លាក្នុងការរិះរោចនៅគ្រប់មធ្យោបាយដ៏មានប្រសិទ្ធភាពខ្ពស់សម្រាប់ធ្វើជាមូលដ្ឋានគ្រឹះជាយុទ្ធសាស្ត្រនៃកិច្ចចរចាដោយសន្តិវិធីរហូតទាមទារបានមកវិញ100%នៅកេតនភ័ណ្ឌឯករាជ្យសេរីភាពបូរណភាពទឹកដីជូនជាតិមាតុភូមិជាទីស្នេហារបស់ព្រះអង្គនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ក្នុងឱកាសអបអរសាទរទិវាបុណ្យឯករាជ្យជាតិខួបអនុស្សាវរីយ៍លើកទី61 9វិច្ឆិកា1953 9វិច្ឆិកា2014ដ៏មហោរឹកនាឆ្នាំនេះប្រកាសណាព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងរួមដង្ហែព្រះរាជសកម្មភាពដោយសម្ដេចជាវាំងវរៈវង្សជ័យអធិបតីស្រឹងគារគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងព្រមទាំងមន្ត្រីជាន់ខ្ពស់ព្រះបរមរាជវាំងព្រះអង្គបានសពព្រះចរិយាស្ដេចយាងពីព្រះបរមរាជវាំងទៅកាន់វិមានឯករាជ្យនៅព្រឹកថ្ងៃទី9ខែវិច្ឆិកានេះដើម្បីគង់ជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងការយាងបំពេញនៅរាល់ព្រឹត្តិកិច្ចដ៏រងដំនិងពិធីប្រពបើកទិវាបុណ្យឯករាជ្យជាតិខួបលើកទី61និងទិវាកំណើតកងយុទ្ធពលខេមរភូមិន្ទដែលជាទិវាបុណ្យជាតិពោពេញដោយមោទនភាពនិងភាពសប្បាយរីករាយរបស់ប្រជាជាតិយើងទាំងមូលទិវា9វិច្ឆិកាគឺជាមហាព្រឹត្តិការណ៍ដ៏ឧត្តមឧត្តមជាប្រវត្តិសាស្ត្រជាតិត្រូវបានប្រពឡើងជារៀងរាល់ឆ្នាំដើម្បីរំលឹកទៅដល់មហាព្រឹត្តិការណ៍ដ៏វិសេសវិសាលនៃ9វិច្ឆិកាក្នុងអំឡុងពេលកាលពី61ឆ្នាំមុនដែលពេលនោះនៅទីលានខាងមុខព្រះទីនាំងច័ន្ទឆាយាព្រះបរមរាជវាំងបានរៀបចំពិធីបុណ្យយ៉ាងអធិកអធមមួយដើម្បីទទួលស្គាល់និងអបអរសាទរចំពោះការដកថយអំណាចរបស់ពួកអាណានិគមនិយមបារាំងចេញពីព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសប្រពទិវាបុណ្យឯករាជ្យជាតិខួបអនុស្សាវរីយ៍លើកទី61ដ៏មហានក្ខត្តរឹកនេះមានព្រះវត្តមាននិងវត្តមាននៃថ្នាក់ដឹកនាំនិងអិសរាជជនជាន់ខ្ពស់យាងនឹងអញ្ជើញចូលរួមដង្ហែព្រះរាជសកម្មភាពដ៏ឧត្តមឧត្តមរបស់ព្រះករុណាចក្រម្ចាស់ជាបុត្រត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសប្រពៃពិធីបុណ្យជាតិដ៏ឧត្តមឧត្តមនេះមានជាអានសម្ដេចអគ្គមហាពញាចក្រហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមសុខេននាយរដ្ឋមន្ត្រីស្ដីទីនៃព្រះរាជាណាចក្រកម្ពុជា
ឯកឧត្តមសាយឈុំអនុប្រធានទី1ប្រសិទ្ធិឯកឧត្តមទេពងឿនអនុប្រធានទី2ប្រសិទ្ធិឯកឧត្តមងុនញ៉លអនុប្រធានទី2រដ្ឋសភាឯកឧត្តមនាយឧត្តមស្នេហ៍ទាបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិឯកឧត្តមគិតឈុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រចាំការលោកជំទាវម៉ានសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ចឯកឧត្តមឧបនាយករដ្ឋមន្ត្រីប៊ុនឈិនប្រធានអាជ្ញាធរជាតិដោះស្រាយទំនាស់ដីធ្លីឯកឧត្តមឧបនាយករដ្ឋមន្ត្រីយមឆៃលីប្រធានក្រុមប្រឹក្សាអភិវឌ្ឍវិស័យកសិកម្មនៅជនបទឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកំយ៉ានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនព្រមទាំងព្រះរាជវង្សានុវង្សសមាជិកសមាជិការបស់ប្រសិទ្ធិរដ្ឋសភារដ្ឋាភិបាលមន្ត្រីរាជការគ្រប់ក្រសួងស្ថាប័នប្រជារាស្ត្រកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទលោកគ្រូអ្នកគ្រូសិស្សនិស្សិតនិងអង្គទូតនៃបណ្ដាប្រទេសជាមិត្តនៅលើពិភពលោកប្រចាំនៅព្រះរាជាណាចក្រកម្ពុជាទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាដ៏មានអត្ថន័យយ៉ាងជ្រាលជ្រៅសម្រាប់ឆ្នាំនេះទទួលបាននៅកិត្តិយសដ៏ឧត្តមដំក្រៃលែងដោយបានប្រកាសណាចុះម្ចាស់ជាបុលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គសពរាជរដ្ឋីស្រដៀងប្រពដោយផ្ទាល់ដោយក្នុងបណ្ដាឆ្នាំកន្លងទៅនោះដែរធ្វើឲ្យពិធីបុណ្យជាតិដ៏ធំនេះបានប្រព្រឹត្តទៅក្នុងសភាពដ៏ត្រចះត្រចង់បំផុតថ្ងៃនេះប្រជាជាតិកម្ពុជានៅក្នុងនិងក្រៅប្រទេសមានសេចក្តីសប្បុរសរីករាយចូលរួមអបអរស្វាគមន៍យ៉ាងឃ្លីបខ្លានិងសូមសម្ដែងនៅកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតចំពោះព្រះមហាករុណាธิគុណដែលពុំអាចកាត់ថ្លៃបាននៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាបរិក្ស័នព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរសម្ដេចឪសម្ដេចតាសម្ដេចតាទូតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គបានបំពេញនៅព្រះរាជបូជនីយកិច្ចដ៏ថ្លៃថ្លាក្នុងការរិះរកនៅគ្រប់មធ្យោបាយដ៏មានប្រសិទ្ធភាពខ្ពស់សម្រាប់ធ្វើជាមូលដ្ឋានជាយុទ្ធសាស្ត្រនៃកិច្ចចរចាដោយសន្តិវិធីរហូតទាមទារបានមកវិញទាំងស្រុងនៅឯករាជ្យសេរីភាពបូរណភាពទឹកដីជនជាតិមាតុភូមិជាទីស្នេហារបស់ព្រះអង្គបន្ទាប់ពីពួកអាណានិគមនិយមបារាំងបានដាក់នឹមត្រួតត្រាលើកម្ពុជាក្នុងឆ្នាំ1863នាសម័យឧដុង្គគឺមានរយៈពេលជិត1សតវត្សរ៍
ជាខ្ញុំសូមព្រះរាជាញាតិយើងប្រកាសណាជាអង្គចាស់ជីវិតដ៏ត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគោរពអញ្ជើញសម្ដេចឯកឧត្តមលោកជំទាវលោកស្រីមេត្តាព្រះមេត្តាគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាទៀនជ័យផងដែរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់រួមដង្ហែដល់សម្ដេចអគ្គមហាពញ្ញចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមសុខេនាយករដ្ឋមន្ត្រីស្ដីទីសម្ដេចជាវាំងគង់សមលឧបនាយករដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងឯកឧត្តមសាយឈុំអនុប្រធានទី1ប្រសិទ្ធិឯកឧត្តមឧបនាយករដ្ឋមន្ត្រីទីបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិបានយាងនឹងអញ្ជើញក្នុងពិធីដាក់កម្រងផ្កានៅក្នុងវិមានឯករាជ្យនិងបានលំអោនព្រះសិរិសានិងសិរិសាស្មងស្មាតគ្រប់វិញ្ញាណក្ខន្ធនៃវីរៈបរោះវីរៈយុទ្ធជនវីរនារីនិងជាកិច្ចសម្ដែងនៃការដឹងគុណជាអនេកប្រការចំពោះវីរភាពដ៏អង្អាចក្លាហានរបស់អស់លោកដែលបានធ្វើពលិកម្មគ្រប់បែបយ៉ាងប្រកបដោយមនសិការស្នេហាជាតិដ៏ខ្ពង់ខ្ពស់ដង្ហែតាមព្រះរាជតម្រិះដ៏ភ្លឺស្វាងត្រចះត្រចង់របស់ព្រះករុណាព្រះបាទសម្ដេចព្រះមហាក្សត្រព្រះរាជបិតាឯករាជ្យនៃការនាំមកនូវឯករាជ្យអធិបតេយ្យភាពបូរណភាពទឹកដីនិងសេចក្តីសុខសុភមង្គលជូនដល់ប្រជាជាតិកម្ពុជាទាំងមូលបន្ទាប់មកព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះជរតីស្ដេចយាងព្រះជទានភ្លើងទៀនជ័យដែលជានិមិត្តរូបនៃការប្រពៃទិវាបុណ្យឯករាជ្យជាតិខួបអនុស្សាវរីយ៍លើកទី61ចាប់ដំណើរការក្នុងរយៈពេលចំនួន3ថ្ងៃគឺពីថ្ងៃទី9ខែវិច្ឆិការហូតដល់ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2014នៅក្នុងការនោះដែរសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទីវង្សសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះអភិសិរិសកុន្ធាមហាសង្ឃរាជាធិបតីប៊ូគ្រីសម្ដេចព្រះមហាសង្ឃរាជគណៈធម្មយុត្តកនិកាយនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះវណ្ណរតន័យច្រឹកព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះឧត្តមបញ្ញាដងផង់សម្ដេចព្រះឧត្តមវង្សាមុងរា
សម្ដេចព្រះឧត្តមចរិយាឈឹងប៊ុនជាព្រមទាំងព្រះរាជាគណៈទាំងពីរគណៈសរុបមាន9អង្គបានសុទ្ធជាយន្តោពុទ្ធជ័យមង្គលកើតមានក្នុងពិធីបុណ្យឯករាជ្យជាតិខួបលើកទី61និងថ្វាយមហាព្រះរាជកុសលថ្វាយដួងព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះរាជបិតាឯករាជ្យជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានយាងគង់ប្រថាប់សោសុខក្នុងសមត្ថសួគ៌នៅសមត្ថព្រះនិព្វានជាឋានប្រកបដោយព្រះបរមសុខដ៏ខ្ពង់ខ្ពស់បំផុតសូមឧទ្ទិសថ្វាយនៅមហាព្រះរាជកុសលផលបុណ្យដ៏ថ្លៃថ្លាកើតឡើងពីព្រះរាជរតីទុកដាក់ដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាចៅម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីបុណ្យឯករាជ្យជាតិខួបអនុស្សាវរីយ៍លើកទី61ដ៏វិសេសវិសាលនេះថ្វាយចំពោះគុណបុណ្យប្រតនត្រ័យនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្ររាជនីខ្មែរគ្រប់ព្រះអង្គនិងវត្ថុស័ក្តិសិទ្ធិគ្រប់ព្រះអង្គក្នុងលោកមានទេវតាថរសាព្រះមហាសម្រិឆ័ន្ទជាប្រធានសូមបីបាច់រក្សាសម្ដេចព្រះមហាក្សត្រីព្រះរាជមេដាជាតិខ្មែរព្រមទាំងព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនៅព្រះរាជសុខភាពដ៏បរិបូរណ៍ប្រកយពលមមួនព្រះបញ្ញាញាណភ្លឺថ្លានិងមានប្រជាជនយូនយូរជាងរេប្រវសាដើម្បីគង់ប្រថាប់នៅជាមលុបដ៏ត្រជាក់ត្រជុំសមោសម្បាយដល់កូនចៅចៅទូរបស់ព្រះអង្គជាដរាបតរៀងទៅមហាព្រះកុសលដ៏ខ្ពង់ខ្ពស់នេះក៏សូមឧទ្ទិសបញ្ជូនផងដែរដល់វិញ្ញាណក្ខន្ធនៃវីរជនអ្នកស្នេហាជាតិយើងទាំងអស់ដែលបានពលិជីវិតក្នុងបុព្វហេតុទាមទារឯករាជ្យនិងភាពសុខសាន្តត្រានចំណុចចម្រើនរបស់ប្រទេសជាតិសូមទៅកាន់សុគតិភពប្រកបដោយបរមសុខខំបីអខានឡើយឡើងព្រៀបចាប់ផ្ដើមជ័យយោព្រះរាជាណាចក្រកម្ពុជាជ័យយោព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទស្សនភាពដែលបង្ហាញនូវភាពស្និទ្ធស្នាលសប្បាយរីករាយនិងកក់ក្ដៅបំផុតរវាងមហាជនប្រជារាស្ត្រថ្វាយចំពោះព្រះករុណាចៅម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈក្នុងថ្ងៃនេះគឺជាការសម្ដែងនៅមនោសញ្ចេតនាស្វាមីភក្តិប្រកបដោយការគោរពដ៏ខ្ពង់ខ្ពស់ថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គបានបន្តព្រះរាជបេសកកម្មបម្រើជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាពីព្រះរាជបិតារបស់ព្រះអង្គធ្វើឲ្យសង្គមជាតិយើងមានសេចក្តីសុខសន្តិភាពចម្រើនថ្កុំថ្កើងលើគ្រប់វិស័យនិងទទួលបានកិត្តិយសដ៏ខ្ពង់ខ្ពស់នៅលើឆាកអន្តរជាតិ
ម្យ៉ាងវិញទៀតបរិយាកាសដ៏សែនសមនៅរីករាយនេះក៏បានបង្ហាញឲ្យឃើញពីការដឹងប្រគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះព្រះរាជគុណូបការៈដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះមហាវរក្សត្រព្រះរាជបិតាឯករាជ្យជាតិសម្ដេចឪសម្ដេចតាសម្ដេចតាទូតដែលព្រះអង្គបានធ្វើព្រះរាជពលិកម្មលះបង់នៅអវយវ័យទាំងអស់ពុះពៀគ្រប់ឧបសគ្គក្នុងកលតិស័កនៃព្រះពុជនីយកិច្ចទាមទារឯករាជ្យនេះជាបន្តទៅនេះទូរទស្សន៍កម្ពុជាមីក្រាយោសូមថ្វាយនិងជូនអត្ថបទដែលប្រកាសណាព្រះមហាវរក្សត្រព្រះរាជបិតាឯករាជ្យជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គប្រោសប្រជាទានក្រោមចំណងជើងថាប្រវត្តិសាស្ត្រឯករាជ្យបរិបូរណ៍នៃកម្ពុជាពុំមែនបានមកពីសន្និសីទអន្តរជាតិនៃហ្សឺណែវក្នុងឆ្នាំ1954នោះទេអត្ថបទមានខ្លឹមសារថាបើយើងនិយាយពីប្រទេសវៀតណាមខាងត្បូងនិងប្រទេសឡាវសន្និសីទអន្តរជាតិប្រជុំនៅទីក្រុងហ្សឺណែវប្រទេសស្វីសក្នុងឆ្នាំ1954បានផ្ដល់ឯករាជ្យបរិបូរណ៍ឲ្យប្រទេសទាំងពីរនេះពិតមែនចំណែកកម្ពុជាយើងវិញគឺមហាក្សត្ររាជរដ្ឋាភិបាលខ្មែរដែលមានសម្ដេចប៉ែននុតជានាយកនិងប្រជាជាតិខ្មែរប្រជារាស្ត្រជីវពលនារីក្លាហានសីហនុនិយមដែលជាអ្នកបានកសាងបានសមិទ្ធិពីដើមដល់ចុងនៅឯករាជ្យជាតិដោយខ្លួនឯងគ្មានបរទេសណាជួយខ្មែរយើងបន្តិចបន្តួចសោះឡើយផុសតាងគ្រប់លក្ខណៈទាំងអស់ដែលមានជាឯកសារស្របច្បាប់និងតាមប្រវត្តិសាស្ត្របរិសុទ្ធមានដូចតទៅតាមច្បាប់អន្តរជាតិព្រះរាជាណាចក្រកម្ពុជាយើងបានទាត់ចោលអាណានិគមនិយមបារាំងសេះជាដាច់ខាតហើយឡើងទៅកាន់ឋានៈជាប្រទេសឯករាជ្យឡើងវិញចាប់ពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1949គឺថ្ងៃដែលមហាក្សត្រខ្មែរមានស្ដេចក្រមហ្លួងស៊ីសវត្តមុនីពង្សជារាជតំណាងចុះហត្ថលេខាជាផ្លូវការជាមួយរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងសេះនៅរដ្ឋធានីប៉ារីសលើសន្ធិសញ្ញាថ្មីសន្ធិសញ្ញាចុះថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1949នេះដែលរដ្ឋសភានិងព្រឹទ្ធសភាសាធារណរដ្ឋបារាំងសេះឲ្យសច្ចាប័នដ៏ឧឡារិកចែងដ៏ច្បាស់លាស់ណាស់ថាសាធារណរដ្ឋបារាំងសេះទទួលស្គាល់ជាផ្លូវច្បាប់នៅឯករាជ្យនៃព្រះរាជាណាចក្រកម្ពុជាហើយទុកជាមុខអំណះតទៅនៃសន្ធិសញ្ញាបារាំងខ្មែរនៃឆ្នាំ1863ព្រមទាំងអនុសញ្ញាបារាំងខ្មែរនៃឆ្នាំ1884ក្រោយចុះហត្ថលេខាលើសន្ធិសញ្ញាថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1949មហាប្រទេសចំនួន6គឺសហរដ្ឋអាមេរិករាជាណាចក្រអង់គ្លេសអ៊ីតាលីកាណាដារាជាណាចក្រថៃនិងសាធារណរដ្ឋទូគីដែលសុទ្ធតែជាប្រទេសធំទទួលស្គាល់ជាផ្លូវការនិងផ្លូវរដ្ឋយ៉ាងឆាប់រហ័សនៅឯករាជ្យនៃរាជាណាចក្រកម្ពុជាយើងមុនឆ្នាំ1952ដែលជាឆ្នាំខ្ញុំចាប់ផ្ដើមរាជបូជនីយកិច្ចដើម្បីឯករាជ្យពេញទីនៃកម្ពុជាប្រទេសដែលទទួលស្គាល់ជាផ្លូវការនៅឯករាជ្យនៃកម្ពុជាយើងបូកសរុបទៅមានចំនួន35យើងនឹងគេក៏បានតាក់ទងគ្នាលើវិស័យទូតដោយទូតមានឋានៈខ្ពស់បំផុតគឺឯកអគ្គរដ្ឋទូតនិងឯកអគ្គរដ្ឋទូតនៅក្នុងប្រទេសកម្ពុជាបារាំងសេះបានផ្ទេរថ្វាយមហាក្សត្រនៅខេត្តបន្តបន្ទាប់ដែលខ្ញុំនិងរាជការខ្មែរយើងកាន់កាប់មានអំណាចលើគ្រប់វិស័យហើយបារាំងក៏ត្រូវអស់អំណាចលើវិស័យទាំងនោះក្នុងឆ្នាំ1949បារាំងផ្ទេរថ្វាយខេត្តសៀមរាបនិងកំពង់ធំក្នុងឆ្នាំ1951បារាំងផ្ទេរថ្វាយនៅមហាខេត្តបាត់ដំបងខេត្តសៀមរាបអង្គរកំពង់ធំនិងបាត់ដំបងក៏ទៅជាភាគឯករាជ្យបរិបូរណ៍នៃរាជាណាចក្រកម្ពុជាខ្ញុំក៏ត្រួតកងទ័ពខ្លួនឯងដោយក្នុងខេត្តឯករាជ្យទាំង3នេះអស់មានទ័ពបារាំងហើយក្នុងសម័យនោះសារព័ត៌មានធំនៃរាជាណាចក្រថៃដូចជា Standard Magazine ដែលបានសង្កេតការដោយផ្ចិតផ្ចង់បានសរសេរថាមហាក្សត្រនរោត្តមសីហនុដឹកនាំប្រជារាស្ត្ររួមជាតិលោកដោយសុភវិនិច្ឆ័យសន្តិវិធីមានសម្បញ្ញៈទទួលខុសត្រូវល្អហ
ហើយដឹកនាំប្រទេសលោកឆ្ពោះទៅឯករាជ្យពេញលេញដោយសាធារណរដ្ឋបារាំងចេះតែពន្យាពេលដែលត្រូវផ្ទេរនូវអំណាចផ្សេងមកជូនកម្ពុជាដែលមានលក្ខន្តិកៈជារដ្ឋឯករាជ្យចាប់តាំងពីខែវិច្ឆិកាឆ្នាំ1949នោះមកខ្ញុំក៏បានបង្កើតឡើងក្នុងឆ្នាំ1952នៅចលនារាជបូជនីយកិច្ចដើម្បីឯករាជ្យពេញទីនៃកម្ពុជាដែលប្រជាជាតិទាំងមូលប្រសង់និងប្រជារាស្ត្រសិហនុនិយមជាដើមទាំងបរោះទាំងស្រីទាំងក្មេងទាំងចាស់លោកគាំទ្រអបអរសាទរយ៉ាងខ្លាំងនិងយ៉ាងសកម្មជាអតិបរមាមានចលនាជីវពលនារីក្លាហាននិងទាហានខ្មែររត់ចោលមេទ័ពបារាំងមកនៅជាមួយមហាក្សត្រក្នុងតំបន់រំដោះកំពង់ធំសៀមរាបបាត់ដំបងដោយឃើញថាខ្លួនអាចពើប្រទះនៅគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរនៅក្នុងប្រទេសខ្មែរបន្ថែមទៅលើការលំបាកបំផុតចិត្តបរាជ័យ 100% ហើយលើវិស័យសង្គ្រាមនៅឌៀនប៊ីនហ្វូវៀតណាមខាងជើងបារាំងក៏យល់ព្រមធ្វើការជាមួយនឹងខ្មែរដើម្បីផ្ទេរថ្វាយមហាក្សត្ររាជាណាចក្រកម្ពុជាយើងនៅអំណាចនិងសមត្ថកិច្ចលើវិស័យណាដែលខ្លួនមិនទាន់បានផ្ទេរមកជូនកម្ពុជាឯករាជ្យនៅឡើយលោក Rister Rossi តំណាងសាធារណរដ្ឋបារាំងឯកឧត្តមសម្ដេចប៉ែននុតតំណាងរាជាណាចក្រកម្ពុជាព្រមទាំងអិសរាជជននិងអ្នកជំនាញការសំខាន់បារាំងនិងខ្មែរបានខិតខំធ្វើការចរចាដ៏ត្រឹមត្រូវនៅរាជធានីភ្នំពេញរហូតដល់ខែវិច្ឆិកាឆ្នាំ1953ទើបបានបញ្ចប់លទ្ធផលដែលជាទីពេញចិត្តនៃភាគីខ្មែរលទ្ធផលនោះមានដូចតទៅនេះថ្ងៃទី29ខែសីហាឆ្នាំ1953រដ្ឋាភិបាលសាធារណរដ្ឋបារាំងផ្ទេរមកជូនរាជរដ្ឋាភិបាលកម្ពុជានៅសមត្ថកិច្ចទាំងអស់គឺ 100% លើវិស័យតុលាការវិស័យប៉ូលីសនិងសន្តិសុខនៅលើទឹកដីកម្ពុជាទាំងមូលនៅថ្ងៃទី17ខែតុលាឆ្នាំ1953រដ្ឋាភិបាលសាធារណរដ្ឋបារាំងផ្ទេរមកជូនរាជរដ្ឋាភិបាលកម្ពុជានៅសមត្ថកិច្ចទាំងអស់លើវិស័យយោធារាជរដ្ឋាភិបាលនៃមហាក្សត្ររាជាណាចក្រកម្ពុជាមានអធិបតេយ្យភាពពេញទីនិងសមត្ថកិច្ចទាំងអស់លើទឹកដីរាជាណាចក្រកម្ពុជាថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953លោកអគ្គមេបញ្ជាការសេនាធិការព្រមទាំងកងទ័ពជើងគោកជើងអាកាសជើងទឹកបារាំងនិងសហភាពបារាំងថ្វាយបង្គំលាមហាក្សត្រកម្ពុជាហើយចាក់ចែងចែកខាតដោយមិនវិលត្រឡប់មករាជាណាចក្រកម្ពុជាវិញឡើយទន្ទឹមនឹងនេះខ្ញុំក៏បានសម្រេចជាផ្លូវការហើយដោយលាលិកអក្សរសរសេរជាផ្លូវការទៅរដ្ឋបារាំងថាចាប់ពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953នេះទៅរាជាណាចក្រកម្ពុជាក្នុងឋានៈខ្លួនជាប្រទេសឯករាជ្យពេញទីជប់ធ្វើជាសមាជិកនៃសហភាពបារាំងហើយមានអធិបតេយ្យភាពពេញទីលើវិស័យកិច្ចការនិងសមត្ថកិច្ចទូតទាំងឡាយដូច្នេះចាប់ពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953នេះទៅប្រទេសខ្មែរយើងមានឋានៈស្មើនឹងសាធារណរដ្ឋបារាំងគឺមានឋានៈជារដ្ឋឯករាជ្យពេញទីចាប់ពីពេលនោះមកខ្មែរនិងបារាំងក៏ស្រឡាញ់រាប់អានគ្នាជាមហាមិត្តដ៏ស្មោះដរាបរៀងទៅទស្សនវិស័យមានមហាប្រជាប្រិយភាពក្នុងសាធារណរដ្ឋបារាំងសេះឈ្មោះប៉ារីសម៉ាច់ធ្លាប់តែស្អប់ខ្ញុំណាស់ការដែលប៉ារីសម៉ាច់ទទួលសារភាពនៅក្នុងខែវិច្ឆិកាឆ្នាំ1953ថាខ្ញុំបានកសាងនៅឯករាជ្យបរិបូរណ៍ជូនកម្ពុជាព្រមទាំងបានបណ្ដេញកងទ័ពបារាំងទាំងអស់ឲ្យចាក់ចេញចែកខាតអំពីដែនដីកម្ពុជានៅក្នុងខែវិច្ឆិកាឆ្នាំ1953នោះជាសក្ខីកម្មមានតម្លៃបំផុតជាចម្លើយប្រវត្តិសាស្ត្រឆ្លើយទៅអ្នកដែលអះអាងដោយអសុទ្ធចិត្តទុច្ចរិតថាសន្និសីទសឺណែវឆ្នាំ1954ទេដែលផ្ដល់ឲ្យកម្ពុជានៅឯករាជ្យបរិបូរណ៍មហាទេសនវតីប៉ារីសម៉ាច់ច្បាប់លេខ244ខែវិច្ឆិកាឆ្នាំ1953បានសរសេរថាជាការគួរឲ្យព្រួយស្រពោនក្នុងចិត្តគំនិតពន់ពេកណាស់ដែលឃើញមហាក្សត្រនរោត្តមសីហនុគំនាបបារាំងសេះដែលត្រូវចាក់ចេញពីកម្ពុជា
នរោត្តមសីហនុមានអរិយាប័ត្រធ្វើដោយមហាក្សត្រហង្រីទី4ព្រះអង្គគំនាបពួកសាសអេស្ប៉ាញដែលលោកចេះធ្វើគេចាក់ចែងពីប្រទេសបារាំងវិលត្រឡប់ទៅកាន់ប្រទេសអេស្ប៉ាញរបស់ខ្លួនវិញនរោត្តមសីហនុនេះជាមនុស្សគ្មានតម្លៃដោយមហាក្សត្រហង្រីទី4នោះទេសីហនុនិងខ្មែរដែលដើរតាមលោកជឿជាក់ថាការដែលកម្ពុជាបានជោគជ័យបណ្ដេញបារាំងនិងអំណាចនៃបារាំងសេះឲ្យចេញពីកម្ពុជាទៅនោះជាការបើកទ្វារឲ្យប្រទេសជាតិហើយនឹងរាជខ្មែរពើប្រទេសនិងសមិទ្ធិបានមួយយុគសម័យមាសប៉ុន្តែយើងបារាំងសេះអាចទាយបានថាសម័យមាសរបស់សីហនុនិងដែលខ្មែរដែលដើរតាមលោកនេះពុំអាចមានអាយុយឺនយូរហួសពី4ឆ្នាំទេហើយ4ឆ្នាំនេះទៀតបើព្រះពុទ្ធនិងហូជីមិញលោកព្រះពុទ្ធមេត្តានិងមេត្តាមហាទេសមដីប៉ារីសម៉ាច់នេះខឹងសម្មានឹងឯករាជ្យបរិបូររបស់យើងពេកទៅរហូតដល់ទៅប្រតិចផ្ដាសាកម្ពុជាយើងថាឯករាជ្យបរិបូរនិងយុគសម័យមាសនៃប្រទេសជាតិខ្មែរយើងមិនមានអាយុជាង4ឆ្នាំទេតែឯករាជ្យបរិបូរជាតិយើងនិងយុគសម័យមាសនៃខ្មែរឯករាជ្យយើងត្រូវអស់ជីវិតនៅថ្ងៃទី18ខែមីនាឆ្នាំ1970ដោយសារស្នាដៃខ្មែរឈ្មោះលន់ណុលស្រីមតៈសឹមវ៉ាទ្រិញវ៉ាញចេងហេងទៅតាមទំនាយនឹងការប្រតិចប្រសានៃមហាទេសមដីប៉ារីសម៉ាច់នេះវាខុសតែចំនួនឆ្នាំប៉ុណ្ណោះគឺ17ឆ្នាំមិនមែន4ឆ្នាំទេអំពីសកម្មភាពនៃខ្ញុំក្នុងការស្ថាបនាជនកម្ពុជាយើងនៅឯករាជ្យបរិបូរបានសម្រេចច្រើនខែមុនសន្និសីទអន្តរជាតិសឺណែវឆ្នាំ1954ខ្ញុំមានកិត្តិយសជូនជ្រាបនៅសក្ខីកម្មដ៏សំខាន់ចំនួន3ទៀតសក្ខីកម្មទី1សារព័ត៌មានវៀតណាមខាងត្បូងឈ្មោះដាន់តារបបសាធារណរដ្ឋវៀតណាមខាងត្បូងនេះគេមិនស្រឡាញ់ខ្ញុំទេតែសារព័ត៌មានដាន់តានៅខែមីនាឆ្នាំ1954បានផ្ដល់យុត្តិធម៌ឲ្យខ្ញុំដោយសរសេរថាយើងត្រូវតែទទួលស្គាល់ថាមហាក្សត្រនរោត្តមសីហនុជារាជាមហាភ្លឺស្វាងដែលគេរាល់គ្នាគូគោរពគេរាល់គ្នាក្នុងសម័យមុននេះមិននឹកស្មានទាល់តែសោះថាលួងក្មេងដែលធ្លាប់តែស្មោះចំពោះប្រទេសបារាំងសេះអាចប្រែក្លាយនាសម័យបច្ចុប្បន្ននេះទៅជាអ្នកហ៊ានប្រឆាំងនឹងបារាំងសេះយ៉ាងស្រុតស្វាញនិងដោយធម្មពលគួរឲ្យគេរាល់គ្នាកោតសរសើរលោកប៉ុនប្រសពដ៏ប្លែកអស្ចារ្យក្នុងការដែលលោកធ្វើអរដ្ឋាភិបាលបារាំងចុះចាញ់បន្តិចម្ដងសក្ខីកម្មទី2លោក Wilfrid Buchet ជនជាតិអូស្ត្រាលីក្នុងសិភៅធ្វើដំណើរទៅតាមផ្លូវទឹកទន្លេមេគង្គឡើងពីត្បូងឆ្ពោះទៅជើងបោះពុម្ពនៅរដ្ឋធានីហាណូយក្នុងឆ្នាំ1957គាត់បានសរសេរថាសីហនុចង់បានឯករាជ្យពេញលេញជូនកម្ពុជាច្បាស់ណាស់ថាគ្មាននរណាមន្ទិលសង្ស័យទេចំពោះសីហនុដែលជាអ្នកស្នេហាជាតិដ៏ធំក្នុងការទាមទារឯករាជ្យដ៏បរិបូរណ៍ជូនប្រទេសគាត់បានបញ្ចេញដោយចំហនៅអរិយាប័ត្រដ៏រឹងប៉ឹងហើយគាត់អោហាតចចេះរហូតបានឯករាជ្យពេញលេញគ្រប់លក្ខណៈជូនមាតុភូមិគាត់សក្ខីកម្មទី3លោកសាស្ត្រាចារ្យ Glus Mednet ជនជាតិអាល្លឺម៉ង់សាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់នៅក្នុងទស្សនវិស័យអូរ៉ុបបានសរសេរថាព្រះអង្គម្ចាស់នរោត្តមសីហនុទ្រង់ប្រសូតនៅក្នុងឆ្នាំ1922លោកបានឡើងគ្រងរាជ្យនៅក្នុងឆ្នាំ1941បារាំងសេះម្នាក់បាននិយាយប្រាប់ខ្ញុំថារដ្ឋាភិបាលអាណានិគមបារាំងសេះនឹកស្មានថាបារាំងអាចធ្វើឲ្យសីហនុទៅជាលួងបៅដាយទី2បារាំងសេះនោះបានបន្ថែមសេចក្តីថាយើងខ្ញុំបារាំងនឹកគិតស្មានខុសស្រឡះអំពីសីហនុគឺភ័ន្តច្រឡំយ៉ាងធ្ងន់ធម្មជាតិពិតប្រាកដនៃព្រះអម្ចាស់នរោត្តមសីហនុគឺលោកមានចរិតមាំទាំរឹងពឹងបំផុតមិនអាចកាច់ពុតគាត់បានទេសីហនុខុសស្រឡះពីអិសរាជជនជាតិសាសន៍នានាដែលចំណុះប្រទេសបារាំងដោយសារការខិតខំផ្ទាល់និងដោយសាររាជបូជនីយកិច្ចរបស់នរោត្តមសីហនុនេះហើយទើបកម្ពុជាបានទទួលពីប្រទេសបារាំងសេះមកវិញនៅអធិបតេយ្យភាព
ពេញទីហើយការសមិទ្ធិឯករាជ្យបរិបូរណ៍នេះទៀតក៏សេះនោះចេះធ្វើបានដោយពុំមានចម្បាំងសង្គ្រាមអ្វីមួយឡើយនៅទីបញ្ចប់ខ្ញុំសូមនិយាយអំពីសន្និសីទអន្តរជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសនាឆ្នាំ1954ពួកខ្មែរអិសរាជទាំងកងទ័ពទាំងមេទ័ពបានស្ម័គ្រចិត្តចុះចូលជាមួយនឹងខ្ញុំហើយនឹងរាជរដ្ឋាភិបាលគ្រប់ក្រុមអស់ទៅហើយក្រុមខ្លះបានចុះចូលតាំងពីខេត្តសៀមរាបនិងកំពង់ធំបានឯករាជ្យពេញទីនៅក្នុងឆ្នាំ1949ហើយក្រុមខ្លះនៅឆ្នាំ1951នៅពេលដែលបារាំងផ្ទេរខេត្តបាត់ដំបងថ្វាយមហាក្សត្រវិញកងទ័ពខ្មែរអិសរាជដែលនៅសេសសល់បានចុះចូលនៅក្នុងឆ្នាំ1952ជាមួយនឹងខ្ញុំនៅពេលដែលខ្ញុំចាប់ផ្ដើមរាជបូជនីយកិច្ចដើម្បីឯករាជ្យបរិបូរណ៍នៅកម្ពុជាដូច្នេះជាច្រើនឆ្នាំច្រើនខែមុនសន្និសីទអន្តរជាតិនៅទីក្រុងហ្សឺណែវខ្មែរគ្រប់ក្រុមពេញចិត្តចំពោះឯករាជ្យបរិបូរណ៍នៃប្រទេសជាតិខ្លួនហើយពុំបានផ្ញើសេចក្តីសង្ឃឹមរបស់ខ្លួនទៅលើសន្និសីទអន្តរជាតិនាក្រុងហ្សឺណែវក្នុងឆ្នាំ1954នោះទេខ្ញុំក៏បានបញ្ជូនវីរជនអិសរាជជនខ្មែរមួយចំនួនឲ្យទៅចូលរួមសន្និសីទអន្តរជាតិនៅទីក្រុងហ្សឺណែវនាឆ្នាំ1954នោះដែរដើម្បីឲ្យសន្និសីទនោះដឹងថាភារកិច្ចរបស់ខ្លួនគឺត្រូវរវល់តែនឹងបញ្ហាវៀតណាមខាងត្បូងនិងប្រទេសឡាវចំណែកកម្ពុជាវិញខ្មែរទីពឹងខ្មែរហើយបានទទួលជោគជ័យសពគ្រប់អស់ហើយក្នុងការសមិទ្ធិឯករាជ្យដ៏បរិបូរណ៍ជនជាតិមាតុភូមិព្រមទាំងបូរណភាពទឹកដីនិងឯកភាពជាតិនៅក្នុងសន្និសីទអន្តរជាតិហ្សឺណែវឆ្នាំ1954មានមហាអំណាចបរទេសមួយចំនួនបានខិតខំបែងចែកកម្ពុជាជាពីរភាគដោយគេបែងចែកប្រទេសឡាវនិងប្រទេសវៀតណាមប៉ុន្តែមហាប្រទេសនោះត្រូវទទួលបរាជ័យ 100% ដោយសារប្រទេសខ្មែរយើងបានតស៊ូនឹងកងទ័ពវៀតមិញហើយនឹងបរិវារគាត់គឺខ្មែរវៀតមិញមិនឲ្យមានលទ្ធភាពតែងតាំងរដ្ឋការបាននៅលើដែនដីកម្ពុជាមួយភាគណាទេដូច្នេះសន្និសីទអន្តរជាតិនៅទីក្រុងហ្សឺណែវនាឆ្នាំ1954មានលទ្ធភាពបែងចែកប្រទេសឡាវជាពីរភាគដោយមួយភាគបានទៅពួកកុម្មុយនីសឡាវមួយភាគទៀតបានទៅរាជរដ្ឋាភិបាលឡាវវៀងច័ន្ទប្រទេសវៀតណាមជាពីរមួយភាគជាភាគឯករាជ្យពេញទីគឺសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមខាងជើងមួយភាគទៀតគឺវៀតណាមខាងត្បូងដែលរណបសហរដ្ឋអាមេរិកពួកវៀតកុងរណសិរ្សរំដោះជាតិវៀតណាមខាងត្បូងបានតស៊ូនិងមានសមត្ថភាពពង្រីកពង្រឹងជាបន្តបន្ទាប់នៅទឹកដីតំបន់រំដោះក្នុងវៀតណាមខាងត្បូងចំណែកកម្ពុជាវិញសន្និសីទអន្តរជាតិនៅទីក្រុងហ្សឺណែវនាឆ្នាំ1954ទទួលសារភាពថារាជរដ្ឋាភិបាលខ្មែរមានអធិបតេយ្យភាពពេញទីលើដែនដីខ្មែរទាំងស្រុងដូច្នេះក្រមប្រជាជនគឺខ្មែរវៀតមិញត្រូវតែសុខចិត្តចូលទៅក្នុងសហគមន៍ខ្មែរហើយមានលក្ខន្តិកៈជាគណៈបកនយោបាយខ្មែរមួយក្នុងចំណោមគណៈបកខ្មែរនានាគឺគណៈបកសេរីនិយមរបស់ព្រះអង្គម្ចាស់នរោត្តមនរិន្ទដេតគណៈបកប្រជាធិបតេយ្យគណៈបកប៊ុនក្តាររបស់លោកលន់ណុលទ្រង់ស្រីមតៈជាដើមរីឯសន្និសីទយុទ្ធសន្តិភាពបញ្ចប់ចម្បាំងនៅអនុចិនវិញគឺឯកឧត្តមញឹកជូឡុងទេដែលចុះហត្ថលេខាលើសន្ធិសញ្ញាយុទ្ធសន្តិភាពជាមួយនឹងឯកឧត្តមតាហ្គាំងប៊ូតំណាងវៀតណាមខាងជើងត្បិតកម្ពុជាជាប្រទេសឯករាជ្យមុនសន្និសីទក្រុងហ្សឺណែវរីឯឡាវនិងវៀតណាមខាងត្បូងដែលមិនទាន់បានឯករាជ្យបរិបូរណ៍គឺលោកឧត្តមសេនីយ៍បារាំងសេះឈ្មោះដាទីលជាអ្នកចុះហត្ថលេខាលើសន្ធិសញ្ញាយុទ្ធសន្តិភាពជាមួយនឹងឯកឧត្តមតាហ្គាំងប៊ូតំណាងវៀតណាមខាងជើង អាយុដំអូនពាន់មនីរដ្ឋរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មការមូលបត្រកម្ពុជាបានដឹកនាំកិច្ចប្រជុំគណៈកម្មការមូលបត្រ